តាឈប់បាត់ហើយចូលកន្លែងបាត់ហើយបាត់តែមួយទេពីរមួយហ្នឹងចូលកន្លែងចូលកន្លែងចូលកន្លែងគេហ្នឹងចូលកន្លែងចោលទៅត្រង់ចូលកន្លែងគេប៉ុន្តែដល់ពេលទូកនោះមួយហ្នឹងអូនមើលមើលមានតែមិនអត់ទៅមែនអឺខ្ញុំខ្ញុំកុំមកខុសដែរឃើញប៉ាប៉ាប៉ាមកអត់ខុសដែរខ្ញុំកុំមកខុសអត់សូមត្រៀមឯងមនុស្សអាយយុទ្ធអើយស្អែកមកមើលដែរនោះទៅមើលនៅឯផ្ទះមកខ្ញុំមកផ្ទះបង